សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅយប់ថ្ងៃអង្គារទី27ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជាងពូជិននិងសហការីផ្សាយជាខមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់លោកពូទីនបញ្ជាឲ្យមានការផ្អាកការប្រយុទ្ធគ្នាខាងមនុស្សធម៌ប្រចាំថ្ងៃនៅក្នុងការវាយប្រហារតាមអាកាសដោយរុស្ស៊ីលើពួកឧទាមក្នុងប្រទេសសេរីមន្ត្រីការទូតអាមេរិកចម្បងទទួលបន្ទុកកិច្ចការកូរ៉េខាងជើងនិងចូនីវ័តក្រុមអង្គការសង្គមស៊ីវិលខ្មែរសម្ដែងការខកចិត្តយ៉ាងខ្លាំងដល់ការបោះឆ្នោតប្រធានសភានាយករដ្ឋមន្ត្រីថៃថាការបោះឆ្នោតនឹងធ្វើឡើងមិនឲ្យហួសខែកុម្ភៈឆ្នាំ2019ខាងមុខនេះទេនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីតុលាការសម្រេចរឹបអូសទីស្នាក់ការកណ្ដាលរបស់គណៈបក្សសង្គ្រោះជាតិហើយនឹងសេចក្តីរាយការណ៍ក្រុមអង្គការសង្គមស៊ីវិលនិងសហជីពបារម្ភកាន់តែខ្លាំងអំពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជាលោកស្រី Federica Mogherini អនុប្រធានគណៈកម្មការអឺរ៉ុបបានថ្លែងថាAs you mentioned, we confirmed our readiness to consider specific. យើងបានបញ្ជាក់អំពីការត្រៀមរួចជាស្រេចដើម្បីពិចារណាវិធានការគោលដៅជាក់លាក់ប្រសិនបើស្ថានភាពមិនបានល្អប្រសើរឡើងវិញ។ហើយនឹងសេចក្តីរាយការណ៍ពីគណៈបក្សសង្គ្រោះជាតិរៀបចំវេទិកាសាធារណៈមួយនៅរដ្ឋ California សូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍នេះហើយនឹងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតនិងលោកភីសុភាដាសូមជើញបាទ។អរគុណ។ការផ្អាកការប្រយុទ្ធគ្នាខាងមនុស្សធម៌ភាសាអង់គ្លេសហៅថា Humanitarian Pause ប្រចាំថ្ងៃមួយត្រូវប្រកាសដោយប្រទេសរុស្ស៊ីចូលជាធរមាននៅថ្ងៃអង្គារនេះនៅក្នុងប្រទេសសេរីដោយប្រធានាធិបតីរុស្ស៊ី Vladimir Putin បាននិយាយថារយៈពេលផ្អាកការប្រយុទ្ធគ្នាចំនួន5ម៉ោងបានបង្កើតឡើងសម្រាប់ឲ្យពួកជនស៊ីវិលរត់គេចខ្លួនពីការប្រយុទ្ធគ្នានៅជិតទីក្រុង Damas រដ្ឋមន្ត្រីការពារប្រទេសរុស្ស៊ី Sergey Shoigu បាននិយាយថាកងកម្លាំងរុស្ស៊ីផ្អាកការវាយប្រហារពីម៉ោង9ព្រឹកដល់ម៉ោង2រសៀលតាមម៉ោងក្នុងមូលដ្ឋានប៉ុតបញ្ជីនេះមានឡើងតែប៉ុន្មានថ្ងៃក្រោយពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបញ្ជាឲ្យមានកិច្ចជួបបាញ់គ្នា30ថ្ងៃនៅទូទាំងប្រទេសសេរីផែនការនេះបានចាប់ផ្ដើមដោយមានការរអាក់រអួលជាដំបូងដោយពួកសកម្មជនបានរាយការណ៍ថាមានការវាយប្រហារតាមអាកាសនិងការប្រយុទ្ធគ្នានៅក្នុងតំបន់ Guta កង្កាត់ដែលជាតំបន់ជាក្រុង Damas កាន់កាប់ដោយពួកឧទាមដែលបានបណ្ដាលឲ្យមនុស្សជាង30នាក់ស្លាប់កាលពីថ្ងៃច័ន្ទនៅក្នុងការហៅទូរស័ព្ទមួយកាលពីថ្ងៃច័ន្ទលោកប្រធានាធិបតីបារាំង Emmanuel Macron បានមានប្រសាសន៍ប្រាប់ប្រធានាធិបតីទុរគី Recep Tayyip Erdogan អំពីកង្វល់យ៉ាងខ្លាំងរបស់លោកស្ដីពីការវាយប្រហារតាមអាកាសដែលកំពុងមានធ្វើដោយពួកជនស៊ីវិលនៅក្នុងតំបន់ Guta កង្កាត់ជាទីដៅនៃការវាយប្រហារសំទុះស្ដីពីការវាយប្រហារតាមអាកាសដែលកំពុងមានធ្វើដោយយកពួកជនស៊ីវិលនៅមន្ទីរពេទ្យក្នុងតំបន់ Guta កង្កាត់ជាទីដៅនៃការវាយប្រហារក៏ប៉ុន្តែមេដឹកនាំបារាំងរូបនេះក៏បានអំពាវនាវដែរដល់លោក Erdogan ឲ្យបញ្ឈប់ការវាយប្រហារតាមអាកាសដោយកងយន្តហោះចម្បាំងទុគីនៅក្នុងតំបន់ Afrin ក្នុងប៉ែកខាងជើងនៃប្រទេសសេរីដែលកងកម្លាំងទុគីបានបើកធ្វើការវាយប្រហារកាលពីខែមុនប្រឆាំងនឹងកងជីវពលគួរសេរីគ្រប់គ្រងដោយសហរដ្ឋអាមេរិកដែលទុគីចាត់ទុកថាជាពួកភេរវជនជាសម្ព័ន្ធមិត្តរបស់ពួកបះបោគួរដែលបានប្រយុទ្ធប្រឆាំងនឹងរដ្ឋាភិបាលទុគី3ទសវត្សរ៍មកហើយនោះកាលពីខែតេតប្រទេសទុគីបាននិយាយថាការឈប់បាញ់គ្នាប្រកាសដោយអង្គការសហប្រជាជាតិគ្មានផលប៉ះពាល់ដល់កិច្ចប្រតិបត្តិការរបស់ផងខ្លួនក្នុងផ្នែកខាងជើងនៃប្រទេសសេរីទេលោក Joseph Yun អ្នកតំណាងពិសេសនៃក្រសួងការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការគោលនយោបាយកូរ៉េខាងជើងនឹងចាក់ចែងពីតំណែងរបស់លោកនៅក្នុងសប្តាហ៍នេះ
អ្នកនាំពាក្យក្រសួងការបរទេសលោកស្រី Hedenauer បានចេញសេចក្តីប្រកាសមួយកាលពីថ្ងៃច័ន្ទម្សិលមិញដោយនិយាយថាលោក Joseph Yun នឹងចូលនិវត្តន៍នៅថ្ងៃសុក្រខាងមុខនេះដោយសារមូលហេតុផ្ទាល់ខ្លួនហើយលោករដ្ឋមន្ត្រីការបរទេស Rex Tillerson បានឯកភាពដោយស្ទាក់ស្ទើរជាមួយនឹងការសម្រេចចិត្តរបស់មន្ត្រីការទូតជើងចាស់មួយរូបនេះលោក Joseph Yun ដែលកាន់តំណែងជាឧបការីរងរដ្ឋមន្ត្រីការបរទេសទទួលបន្ទុកកិច្ចការកូរ៉េនិងជប៉ុនផងដែរនោះបានបញ្ជាក់អះអាងអំពីការចូលនិវត្តន៍របស់លោកជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយមួយចំនួនកាលពីថ្ងៃច័ន្ទម្សិលមិញលោក Joseph Yun ដែលជាមន្ត្រីជើងចាស់បម្រើការបានរយៈពេល32ឆ្នាំឲ្យក្រសួងការបរទេសសហរដ្ឋអាមេរិកត្រូវបានតែងតាំងជាអ្នកតំណាងពិសេសសម្រាប់កិច្ចការគោលនយោបាយកូរ៉េខាងជើងកាលពីខែតុលាឆ្នាំ2016នៅក្រោមអាណត្តិរបស់អតីតប្រធានាធិបតី Barack Obama ការចូលនិវត្តន៍របស់លោកបានធ្វើឡើងចំពេលដែលមានសញ្ញាថារដ្ឋាភិបាលក្រុងព្យុងយ៉ាងប្រហែលជានៅទីបំផុតអាចមានឆន្ទៈក្នុងការពិភាក្សាផ្ទាល់ជាមួយនឹងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនពាក់ព័ន្ធនឹងកម្មវិធីអភិវឌ្ឍអាវុធនុយក្លេអ៊ែរនិងក្របផ្លោងមីស៊ីលរបស់កូរ៉េខាងជើងកន្លងមកលោកយុនបានតស៊ូមតិឲ្យមានការប្រឡូកដោយផ្ទាល់ជាមួយនឹងប្រទេសកូរ៉េខាងជើងនិងបានពិភាក្សាដោយផ្ទាល់ជាប្រចាំជាមួយនឹងមន្ត្រីការទូតកូរ៉េខាងជើងប្រចាំអង្គការសហប្រជាជាតិអនលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington អង្គការសង្គមស៊ីវិលចំនួន8រួមទាំងអង្គការឃ្លាំមើលការបោះឆ្នោតសំខាន់ៗចំនួន2គឺអង្គការ Confrel និង Nifek Phong បានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះការបោះឆ្នោតប្រតិភពដែលបានប្រព្រឹត្តទៅកាលពីថ្ងៃអាទិត្យនៅក្នុងប្រទេសកម្ពុជានេះបើយោងតាមសេចក្តីថ្លែងការណ៍រួមមួយរបស់អង្គការក្រៅរដ្ឋាភិបាលទាំងនេះដែលបានចេញផ្សាយនៅថ្ងៃអង្គារនេះការបោះឆ្នោតប្រតិភពសម្រាប់និតិកាលទី4បានធ្វើឡើងដោយគ្មានការចូលរួមពីគណៈបកសង្គ្រោះជាតិដែលជាគូប្រជែងដ៏សំខាន់ជាមួយគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចជាលទ្ធផលគណៈបកប្រជាជនឈ្នះទាំងស្រុងហើយនឹងទទួលបានអាសនៈទាំង58ក្នុងចំណោមអាសនៈទាំង62នៃសមាជិកប្រតិភិសរុបក្នុងអាណត្តិថ្មីដែលបានដាក់ឲ្យប្រគល់ប្រជែងអាសនៈ4ទៀតត្រូវបានតែងតាំងដោយព្រះមហាក្សត្រនិងរដ្ឋសភាក្រុមអង្គការសង្គមស៊ីវិលបានលើកឡើងថាក្រោយពីបានពិនិត្យមើលដំណើរការបោះឆ្នោតប្រតិភិសនេះពួកគេយល់ថាការបោះឆ្នោតនេះត្រូវបានធ្វើឡើងតាមរបៀបមួយដែលមិនស្របនឹងដំណើរការនឹងគោលការណ៍ប្រជាធិបតេយ្យនោះទេប្រតិកម្មរបស់អង្គការសង្គមស៊ីវិលនេះកើតឡើងចំពេលដែលមានការអំពាវនាវពីសភាអឺរ៉ុបដែលស្នើឲ្យសហគមន៍អឺរ៉ុបប្រកាសជាបន្ទាន់ថាការបោះឆ្នោតនេះមិនមានលក្ខណៈស្របច្បាប់នោះទេនៅថ្ងៃអង្គារនេះនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចាន់អូចាបានបញ្ជាក់ថាការបោះឆ្នោតថ្នាក់ជាតិដែលលោកបានសន្យាថានឹងធ្វើនៅខែវិច្ឆិកាខាងមុខនេះនឹងធ្វើឡើងមិនឲ្យហួសពីខែកុម្ភៈឆ្នាំ2019ខាងមុខនេះទេដែលនេះជាការពន្យាពេលថ្មីចុងក្រោយបំផុតចំពោះការបោះឆ្នោតដែលធ្វើឲ្យអ្នករិះគន់រដ្ឋាភិបាលមានការខឹងសម្បាររដ្ឋាភិបាលយោធាថៃបានស្នើនឹងពន្យាពេលការបោះឆ្នោតជាច្រើនដងច្រើនសារមកហើយតាំងពីការធ្វើរដ្ឋប្រហារផ្តួលរំលំរដ្ឋាភិបាលរបស់លោកស្រីយីងដាក់ស៊ីណាវ៉ាត់កាលពីឆ្នាំ2014មកការបរិច្ឆេទបោះឆ្នោតថ្មីចុងក្រោយដែលរដ្ឋាភិបាលយោធាកំណត់គឺនៅខែវិច្ឆិកាខាងមុខនេះប៉ុន្តែកាលពីខែមុនរដ្ឋសភាដែលតែងតាំងដោយយោធាបានកែប្រែច្បាប់បោះឆ្នោតដែលធ្វើឲ្យមានការពន្យាពេលបន្ថែមទៀតលោកប្រយុទ្ធច័ន្ទអូចាបានប្រាប់អ្នកសារព័ត៌មាននៅក្នុងទីក្រុងបាងកកថាឥឡូវនេះខ្ញុំនឹងឆ្លើយឲ្យបានច្បាស់ការបោះឆ្នោតនឹងធ្វើឡើងមិនឲ្យហួសពីខែកុម្ភៈឆ្នាំ2019ខាងមុខនេះទេនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានតុលាការសម្រេចរឹបអូសស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិក្រុមអង្គការសង្គមស៊ីវិលនិងសហជីពបារម្ភកាន់តែខ្លាំងអំពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជាដំណើរទៅកាន់ Studio Darkstone ដែលការសម្អាតសម័យខ្លាចជាការពិតហើយនៅក្នុងការផ្សាយរបស់ VOA រយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីគណៈបក្សសង្គ្រោះជាតិរៀបចំវេទិកាសាធារណៈនៅរដ្ឋ California ហើយនឹងលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ស្នើផ្តល់អាវុធដល់គ្រូបង្រៀនបន្ទាប់ពីហេតុការណ៍បាញ់ប្រហារនៅសាលារៀនមួយកន្លែងនៅក្នុងរដ្ឋ Florida
ស់លោកអ្នកកំពុងស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ចៅក្រមសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃច័ន្ទបានចេញដីកាសម្រាប់រឹបអូសស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិដែលជាកម្មសិទ្ធិរបស់លោកសំរងស៊ីដើម្បីសងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនប្រធានរដ្ឋសភាចំនួនជាង1លានដុល្លារក្រោយតុលាការកាត់ទោសលោកសំរងស៊ីចាញ់ក្តីលើបណ្ដឹងបរិហាកេររបស់មេដឹកនាំគណៈបកកាន់អំណាចទាំងពីរកាលពីឆ្នាំកន្លងទៅកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅចៅក្រមនៃសាលាដំបងរាជធានីភ្នំពេញបានចេញដីការិបអូសជាបណ្ដោះអាសន្នទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិនៅសង្កាត់ចាក់អង្រៃលើដើម្បីទាមទារឲ្យលោកសំរងស៊ីដែលជាម្ចាស់ដីនិងអាគារបង់សំណងជំងឺចិត្តជាង1លានដុល្លារពាក់ព័ន្ធនឹងបណ្ដឹងបរិហាកេរនេះពេលកន្លងមកនេះបើតាមដីការសម្រាប់ដែល VOA ទទួលបាននៅថ្ងៃអង្គារនេះនៅក្នុងដីការចុះថ្ងៃទី26ខែកុម្ភៈចៅក្រមសាលាដំបងរាជធានីភ្នំពេញលោករស់ពិសិដ្ឋបញ្ជាក់ថាចៅក្រមសម្រាប់រឹបអូសជាបណ្ដោះអាសន្ននៅទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាអចលនវត្ថុដីនិងអាគារដែលមានបានសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុលេខភព09725ចុះថ្ងៃទី15ខែសីហាឆ្នាំ2007មានទីតាំងស្ថិតនៅសង្កាត់ចាក់អង្រៃលើខណ្ឌមានជ័យរាជធានីភ្នំពេញដីការដដាលនោះបន្ថែមថាការសម្រេចនេះធ្វើឡើងដោយយោងលើពាក្យសុំដីការសម្រេចរក្សាការពាររបស់អ្នកតំណាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនប្រធានរដ្ឋសភាដែលជាម្ចាស់បំណុលដោយថាពួកគេព្រួយបារម្ភខ្លាចមិនអាចទទួលបានការសងជំងឺចិត្តដីការសម្រេចនោះបញ្ជាក់ក្នុងន័យដើមថាដើម្បីទទួលបាននូវការលុបចោលការអនុវត្តការរឹបអូសជាបណ្ដោះអាសន្ននេះកូនបំណុលឈ្មោះសំរងស៊ីត្រូវផ្ញើប្រាក់ដំកល់នៅសាលាដំបងរាជធានីភ្នំពេញចំនួន4250លានរៀលជាប្រាក់រំដោះលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA នៅរសៀលថ្ងៃអង្គារនេះថារហូតមកដល់ពេលនេះលោកមិនទាន់ទទួលបានដីការរឹបអូសបណ្ដោះអាសន្នពីតុលាការនៅឡើយទោះយ៉ាងណាលោកថាក្រសួងមហាផ្ទៃនឹងអនុវត្តតាមផ្លូវច្បាប់នៅពេលទទួលបានដីការពីតុលាការនឹងថាអ្នកដែលស្នាក់នៅក្នុងអគារនោះត្រូវតែចាក់ចេញបន្ទាប់ពីការអនុវត្តដីកានេះគឺជាដីការរបស់នៅតុលាការស្រាដំបងហើយជាផ្លូវច្បាប់គឺស្វតកិច្ចរបស់ក្រសួងមហាផ្ទៃនិងកងរាជអាវុធហត្ថក៏ជាអ្នកដែលទទួលអនុវត្តដីកានេះហើយហើយការហំនឹងដូចនេះយើងគិតហេតុផលអីដែលត្រូវមិនអនុវត្តតាមដីការរបស់ក្រសួងមហាផ្ទៃក្នុងពេលនេះទេសម្បត្តិរបស់យើងគឺរពោះជាប្រាប់ថាតែខ្លាចទៅជាសម្បត្តិរបស់រដ្ឋហើយកងការគ្រប់គ្រងរបស់រដ្ឋតែតែនៅត្រូវតែគណៈបកភ្លើងទៀនដែលបដូរឈ្មោះមកពីគណៈបកសំរងស៊ីបាននឹងកំពុងតាំងទីស្នាក់ការកណ្ដាលបករបស់ខ្លួនក្នុងអាគារនោះតាំងពីមុនពេលដែលគណៈបកសិទ្ធិមនុស្សនិងគណៈបកសំរងស៊ីច្របាច់បញ្ចូលគ្នាបង្កើតបានជាគណៈបកសង្គ្រោះជាតិ VOA មិនអាចតាក់ទងសុំការអធិប្បាយពីលោកទៀវវណ្ណុលប្រធានគណៈបកភ្លើងទៀនបានទេដោយការរឹបអូសស្នាក់ការគណៈបកប្រឆាំងនេះធ្វើឡើងបន្ទាប់ពីតុលាការកំពូលកាលពីខែវិច្ឆិកាឆ្នាំ2017បានសម្រេចរំលាយគណៈបកសង្គ្រោះជាតិនិងហាមឃាត់មន្ត្រីជាន់ខ្ពស់គណៈបកនេះចំនួន118រូបមិនឲ្យធ្វើនយោបាយម្នាក់ៗរយៈពេល5ឆ្នាំដោយចោទថាគណៈបកនេះបានខូបខិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកម៉ៅមនីវ៉ាន់អតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលត្រូវបានព្យួរសិទ្ធិធ្វើនយោបាយប្រាប់ VOA ថាការចេញដីការរឹបអូសទីស្នាក់ការគណៈបកមិនមានអ្វីគួរឲ្យឆ្ងល់នោះទេដោយលោកថាតុលាការនៅកម្ពុជាតែងធ្វើតាមការចង់បានរបស់អ្នកមានអំណាចប្រព័ន្ធតុលាការនៅស្រុកយើងវាតែប៉ុណ្ណាអ្នកមានអធិបតេយ្យអ្នកមានអំណាចចង់បានអីវាបានឡើងបាទដូច្នេះអ្វីវាទៅតាមដំណើរហ្នឹងហើយបាទទៅតាមតាមដីការរបស់តុលាការហ្នឹងហើយបាទចាប់តាំងពីខែកក្កដាឆ្នាំ2016រហូតដល់ខែវិច្ឆិកាឆ្នាំ2017តុលាការគ្រប់ជាន់ថ្នាក់បានកាត់ទោសលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដោយបង្កប់ឲ្យលោកសងជំងឺចិត្តទៅលោកហ៊ុនសែនចំនួន4000លានរៀលឬស្មើប្រមាណ1លានដុល្លារពីបទបរិហាកេរ្តិ៍ជាសាធារណៈបន្ទាប់ពីលោកសំរងស៊ីបានថ្លែងថាលោកហ៊ុនសែនសុខបានកញ្ញាធីសុវណ្ណថាសកម្មជននយោបាយម្នាក់ចំនួន1លានដុល្លារជាថ្នូរនឹងការវាយប្រហារបកប្រឆាំងបន្ទាប់ពីនាងឈប់គាំទ្រគណៈបក្សសង្គ្រោះជាតិហើយងាកមកស្និទ្ធនឹងលោកហ៊ុនសែនតុលាការកំពូលកាលពីចុងខែធ្នូឆ្នាំ2017កន្លងទៅ
ក៏បានកាត់ទោសអតីតប្រធានបកប្រឆាំងដែលកំពុងនៅប្រទេសខ្លួនរស់នៅឯបរទេសរូបនេះដោយបញ្ជាឲ្យលោកសំរងស៊ីសងសំណងជំងឺចិត្តដល់លោកហេងសំរិនចំនួន150លានរៀលឬស្មើជិត40,000 ដុល្លារពីបទបរិហាកេរ្តិ៍តាមរយៈបណ្ដាញសង្គម Facebook តាក់ទងនឹងការថ្លែងថារបបដែលដឹកនាំដោយលោកហេងសំរិនបានឲ្យតុលាការកាត់ទោសប្រហារជីវិតសម្ដេចនរោត្តមសីហនុដោយមានការចោទប្រកាន់ថាជាជនក្បត់ជាតិ VOA បានតាក់ទងសំការអធិប្បាយពីលោកសំរងស៊ីតែរហូតមកដល់ល្ងាចថ្ងៃអង្គារនេះមិនទាន់មានការឆ្លើយតបណាមួយនៅឡើយកាលពីខែមករាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានបង្កកទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនិងដាក់លក់ឡៃឡុងដើម្បីយកប្រាក់មកសងជំងឺចិត្តដល់រូបលោកលោកសំរងស៊ីក៏រងនឹងការចោទប្រកាន់ពីបទល្មើសផ្សេងៗមួយចំនួនទៀតដូចជាបណ្ដឹងបរិហាកេរ្តិ៍លោកហៅណាំហុងអតីតរដ្ឋមន្ត្រីការបរទេសបណ្ដឹងបរិហាកេរ្តិ៍ពាក់ព័ន្ធនឹងការចោទថាលោកហ៊ុនសែនបានទិញចំនួនចូលចិត្តលើទំព័រ Facebook បណ្ដឹងបរិហាកេរ្តិ៍ដែលថារដ្ឋាភិបាលជាអ្នកនៅពីក្រោយឃាតកម្មលើលោកបណ្ឌិតកែមលីនិងបណ្ដឹងរបស់មេតបពីបទចោទថាលោកសំរងស៊ីញុះញង់កងទ័ពមិនឲ្យស្ដាប់បញ្ជាមេកៅជាដើមរីការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ភ្លាមក្រោយការព្រមានរបស់ក្រុមប្រឹក្សាទទួលបន្ទុកកិច្ចការបរទេសនៃសហភាពអឺរ៉ុបក្រុមមេដឹកនាំសង្គមស៊ីវិលនិងសហជីពមួយចំនួនបានបង្ហាញការព្រួយបារម្ភអំពីផលវិបាកខាងសេដ្ឋកិច្ចនៅកម្ពុជាប្រសិនបើសហភាពអឺរ៉ុបដាក់ការគាបសង្កត់ខាងពាណិជ្ជកម្មឈានដល់ការមិនអោយនាំចូលផលិតផលកាត់ដេរពីប្រទេសកម្ពុជានោះយ៉ាងណាមិញអ្នកនាំពាក្យក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិថ្លែងប្រាប់បណ្ដាញព័ត៌មានក្នុងស្រុកថាសហភាពអឺរ៉ុបនឹងគោរពទំនាក់ទំនងរវាងប្រទេសទាំងពីរដោយមិនមានផែនការគៀបសង្កត់ខាងសេដ្ឋកិច្ចមកលើកម្ពុជាដែលផ្ដើមចេញពីហេតុផលនយោបាយនោះឡើយលោកហុលរ៉ាស្មីនៃ VOA វេការពីរាជធានីភ្នំពេញដូចតទៅមេដឹកនាំអង្គការសង្គមស៊ីវិលនិងក្រុមសហជីពដែលមិនរណបរដ្ឋាភិបាលបានបង្ហាញការព្រួយបារម្ភកាន់តែខ្លាំងចំពោះវិធានការខាងសេដ្ឋកិច្ចប្រឆាំងនឹងរដ្ឋាភិបាលទីក្រុងភ្នំពេញដែលអាចនឹងធ្វើឡើងដោយសហភាពអឺរ៉ុបដែលជាទីផ្សារធំបំផុតរបស់ទំនិញកាត់ដេរនៅកម្ពុជាកាលពីថ្ងៃច័ន្ទទី26ខែកុម្ភៈឆ្នាំ2018ក្រុមប្រឹក្សាទទួលបន្ទុកកិច្ចការបរទេសនៃសហភាពអឺរ៉ុបបានចេញនូវសេចក្តីសម្រេចមួយព្រមមានចាត់វិធានការតបតនឹងរដ្ឋាភិបាលកម្ពុជាចំពោះការបង្ក្រាបនយោបាយដល់ជាជ្រៅលើក្រុមនយោបាយជំទាស់អង្គការសង្គមស៊ីវិលនិងបណ្ដាញសារព័ត៌មានដែលមិនចំណោះរដ្ឋអំណាចខ្មែរបន្ទាប់ពីការចេញសេចក្តីសម្រេចនោះអ្នកស្រី Federica Mogherini អនុប្រធានគណៈកម្មការអឺរ៉ុបនឹងជាមេដឹកនាំក្រុមប្រឹក្សាទទួលបន្ទុកកិច្ចការបរទេសនៃសហភាពអឺរ៉ុបបានថ្លែងក្នុងការសន្ទនាមួយថាសេចក្តីសម្រេចនេះនឹងស្នើគណៈកម្មការអឺរ៉ុបបង្កើនការពិនិត្យលើស្ថានភាពនៃការអនុគ្រោះពាណិជ្ជកម្មនានានៅក្រោមកម្មវិធីអ្វីៗទាំងអស់លើកលែងតែសភាវុធក្នុងកិច្ចសន្ទនានោះអ្នកស្រី Federica Mogherini បានឲ្យដឹងពីវិធានការចុងក្រោយមួយតាមនៃដើមយ៉ាងដូចនេះ As you mentioned we confirmed our readiness to consider specific យើងបានបញ្ជាក់អំពីការត្រៀមរួចជាស្រេចដើម្បីពិចារណាវិធានការគោលដៅជាក់លាក់ប្រសិនបើស្ថានភាពមិនបានល្អប្រសើរឡើងវិញលោកគុលបញ្ញានាយកប្រតិបត្តិនៃអង្គការឃ្លាំមើលការបោះឆ្នោត Confrel បានសរសេរលើគណនី Facebook របស់លោករៀបរាប់ពីការវិវត្តនៃដំណើរការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់សហភាពអឺរ៉ុបមកលើប្រទេសកម្ពុជាលោកគុលបញ្ញាបានសរសេរក្នុងន័យដើមថាមានការវិវត្តទៅមុខនិងមិនអាចគេចផុតពីវិធានការទណ្ឌកម្មរបស់សហភាពអឺរ៉ុបដែលមានផលប៉ះពាល់ធ្ងន់ធ្ងរលើពាណិជ្ជកម្មនិងចំពោះការទទួលខុសត្រូវរបស់រដ្ឋាភិបាលកម្ពុជាសហភាពអឺរ៉ុបគឺជាទីផ្សារនាំចេញទំនិញដ៏ធំបំផុតរបស់កម្ពុជាប្រទេសកម្ពុជាទទួលបានការអនុគ្រោះពន្ធក្រោមកិច្ចព្រមព្រៀងទំនិញគ្រប់មុខលើកលែងតែអាវុធតែមានលក្ខខណ្ឌការគោរពសិទ្ធិមនុស្សលោកគុលបញ្ញាបានថ្លែងបន្តថាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាទទួលបន្ទុកកិច្ចការបរទេសនៃសហភាពអឺរ៉ុបគឺជាការថ្កោលទោសការវិវត្តនយោបាយដែលគួរឲ្យព្រួយបារម្ភនឹងការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាទទួលបន្ទុកកិច្ចការបរទេសនៃសហភាពអឺរ៉ុបធ្វើឡើងមួយថ្ងៃ
ក្រោយពីការបោះឆ្នោតអសកលមួយនៅប្រទេសកម្ពុជាដែលជាលទ្ធផលគណៈបកប្រជាជនកម្ពុជារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានក្លាយជាគណៈបកនយោបាយតែមួយគត់ដែលក្តោបយកអាសនៈចំនួន58នៅព្រឹទ្ធសភាខណៈដែលគណៈបកសង្គ្រោះជាតិដែលជាគូប្រជែងសំខាន់មួយរបស់គណៈបកកណ្ដាលអំណាចមិនបានចូលរួមលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាសម្ដែងក្តីបារម្ភជាខ្លាំងចំពោះការរំលឹកឡើងវិញរបស់សហភាពអឺរ៉ុបចំពោះចំណាត់ការតន្តកម្មសេដ្ឋកិច្ចដើម្បីឆ្លើយតបទៅនឹងការវិវត្តស្ថានភាពនយោបាយនៅកម្ពុជាមេដឹកនាំសហជីពរូបនេះបានប្រាប់ VOA នៅថ្ងៃអង្គារនេះថារដ្ឋាភិបាលគួរពិចារណាផ្សះផ្សាខាងផ្លូវនយោបាយក្នុងនាមរដ្ឋាភិបាលនិងរដ្ឋាភិបាលជាមួយសហភាពអឺរ៉ុបដើម្បីបើកផ្លូវឲ្យកម្ពុជាក្លាយជាប្រទេសដែលប្រជាពលរដ្ឋមានចំណូលមធ្យមកម្រិតខ្ពស់ដែលជាផ្នែកមួយនៃការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញលោកបញ្យលបន្តថារដ្ឋាភិបាលតែងយល់ថាការលើកឡើងទាំងឡាយរបស់សហភាពអឺរ៉ុបគឺជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាតែភាគីអឺរ៉ុបគេបារម្ភពីការគោរពសិទ្ធិមនុស្សដែលជាផ្នែកសំខាន់នៃការអនុញ្ញាតឲ្យនាំទំនិញចេញពីកម្ពុជាទៅសហភាពអឺរ៉ុបដោយគ្មានការបង់ពន្ធនោះលោកពណ៌នាយ៉ាងដូចនេះជាមានកម្រិតផ្ទុយគ្នាអញ្ចឹងមានតែការសម្របសម្រួលគ្នាទេដែលរកចំណុចរួមឃើញបើសិនជារដ្ឋាភិបាលក៏ថយមកជំហានថាគុំរកថយជំហានគិតការទៅនេះអាចនឹងដោះស្រាយបញ្ហានោះបានល្អហើយពេលនោះខ្ញុំគិតថាឧទាហរណ៍ថាដំណាក់នៃការអភិវឌ្ឍប្រទេសកម្ពុជាយើងផ្លូវ100ម៉ែត្រឧទាហរណ៍ណាបើយើងដើរបាន50 70ម៉ែត្រហើយបើយើងថយមក10ម៉ែត្រវិញមិនន័យថាវាយូរតែបើសិនជាយើងដោះស្រាយបច្ចុប្បន្នយើងបន្តទៅ80ម៉ែត្រ90យើងនឹងអាចឈានទៅដល់ការគ្រប់គ្រងនៃផែនការយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលដើម្បីសម្រេចនឹងផែនការប្រទេសមានគេថាកម្រិតមធ្យមឬក៏ចំណូលខ្ពស់កម្រិតមធ្យមនិងខ្ពស់អញ្ចឹងទៅអ្នកស្រីយ៉ាងសុភ័ណ្ឌប្រធានសម្ព័ន្ធសហជីពកម្ពុជាថ្លែងថាកម្មករខ្មែរជិត1លាននាក់ក៏ដូចជាអ្នកស្រីមិនចង់ឃើញតន្តកម្មទេតែការដាក់តន្តកម្មកើតមានឬគ្មាននោះគឺអាស្រ័យលើសុភ័ក្រវិនិច្ឆ័យរបស់រដ្ឋាភិបាលកម្ពុជាធម្មតាខ្ញុំក៏ជាពលរដ្ឋខ្មែរម្នាក់ដែរអ្នកណាចង់មើលឃើញប្រទេសកម្ពុជាយើងដែលគេដាក់តន្តកម្មមកដល់ប្រទេសកម្ពុជាយើងដែលធ្វើឲ្យពលរដ្ឋបាត់បង់ការងារធ្វើអីហ្នឹងសំណួរសួរអញ្ចឹងអញ្ចឹងខ្ញុំមិនមែនមានសិទ្ធិនៅក្នុងការសម្រេចចិត្តរឿងហ្នឹងទេមុនការចេញសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាទទួលបន្ទុកកិច្ចការបរទេសនៃសហភាពអឺរ៉ុបកាលពីថ្ងៃច័ន្ទនេះអ្នកស្រីឡោកខេងតំណាងរាជមណ្ឌលភ្នំពេញមកពីគណៈបកប្រជាជនកម្ពុជាដែលបានចូលរួមការបោះឆ្នោតប្រសិទ្ធិកាលពីថ្ងៃអាទិត្យបានប្រាប់ក្រុមអ្នកកសែតក្នុងវិទ្យាល័យមួយនៅក្រុងភ្នំពេញថារដ្ឋាភិបាលនៅបន្តតាមមើលការវិវត្តនៃចំណាត់ការតន្តកម្មសេដ្ឋកិច្ចរបស់សហគមន៍កាន់លទ្ធិប្រជាធិបតេយ្យធំៗពីររួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដោយសារតែសហគមន៍ទាំងពីរគ្រាន់តែបញ្ចេញសម្លេងអំពីវិធានការរបស់ពួកគេតែគ្មានសកម្មភាពជាក់លាក់នៅឡើយយើងនឹងតាមមើលតទៅទៀតចា៎ព្រោះមកដល់ពេលនេះគឺឮតែសម្លេងទេមិនទាន់ឃើញមានការអនុវត្តចា៎យ៉ាងណាក៏ដោយលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានប្រាប់ VOA ភ្លាមភ្លាមក្រោយការចេញសេចក្តីសម្រេចនោះថារដ្ឋាភិបាលកម្ពុជាមានការសោកស្ដាយចំពោះចំណាត់ការរបស់សហភាពអឺរ៉ុបដែលលោកថាបានយល់ច្រឡំអំពីស្ថានភាពនយោបាយនិងការអនុវត្តច្បាប់ជាក់ស្ដែងនៅកម្ពុជាលោកអាត់ធុនប្រធានស្ថានទូតការងារកម្ពុជាថ្លែងថាសហភាពអឺរ៉ុបអាចមានវិធានការ2យ៉ាងគឺទី1លុបចោលគម្រោងអន្តរក្របប្រតិកម្ម EBA ឬហៅថាអ្វីៗទាំងអស់លើកលែងតែសភាវុធហើយបន្តឲ្យកម្ពុជានាំទំនិញចូលដោយបងពុនឬក៏សហភាពអឺរ៉ុបនឹងកាត់ផ្តាច់ចំណងទាក់ទងពាណិជ្ជកម្មទាំងស្រុងតែម្ដងជាមួយកម្ពុជាប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនព្រមបន្ទន់ចំហស្ដារស្ថានភាពប្រជាធិបតេយ្យឡើងវិញក៏ប៉ុន្តែលោករំពឹងថានឹងមានការសម្រុះសម្រួលរវាងរដ្ឋាភិបាលកម្ពុជានិងសហភាពអឺរ៉ុបដើម្បីបញ្ចប់ការខ្វែងគំនិតគ្នាទាក់ទិនដំណើរការប្រជាធិបតេយ្យនៅកម្ពុជាមេដឹកនាំសហជីពរូបនេះអះអាងថាប្រសិនបើទំនិញកម្ពុជាមិនអាចនាំចូលសហភាពអឺរ៉ុបមែននោះអ្នករងគ្រោះគឺកម្មករកាត់ដេរធនាគារនិងប្រតិបត្តិការគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាដើមលោកមានប្រសាសន៍បន្តថាប្រទេសចិនដែលគេដឹងថាបានចេញមុខគាំទ្រការបង្ក្រាបរបស់រដ្ឋាភិបាលមកលើដំណើរការប្រជាធិបតេយ្យនៅកម្ពុជាមិនអាចរ៉ាប់រងទំនិញកាត់ដេរកម្ពុជាបានទេយ៉ាងនេះទំហំទីផ្សារនាំចេញជុំវិញពិភពលោកទៅក្នុងប្រទេសចិនវាជា 50% ហើយកម្ពុជាយើងបាន 11.7% នៅក្នុងចំណោមតែប្រទេសដែលមានការប្រកួតប្រជែងជាមួយចិនជាមួយនឹងដែរអញ្ចឹងខ្ញុំគិតថាលទ្ធភាពផ្សេងពាក់ព័ន្ធនឹងការអភិវឌ្ឍផ្សេងឬក៏ហេដ្ឋារចនាសម្ព័ន្ធឬក៏ពាក់ព័ន្ធទៅនឹងការជំនួយអីឬក៏ការអភិវឌ្ឍផ្សេងទាំងនោះវាអាចពឹងពាក់ចិនបានប៉ុន្តែពាក់ព័ន្ធកាត់ដេរនេះខ្ញុំគិតថាมันមានអីដែលអាច
ចំណងជួយបានច្រើនទេបន្ថែមលើការបរំរបស់ក្រុមមេដឹកនាំអង្គការសង្គមស៊ីវិលនិងសហជីពពាក់ព័ន្ធតនកម្មសេដ្ឋកិច្ចដដែលនេះសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថា GMAC ក៏ធ្លាប់បានស្នើឲ្យអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិនានាគុំយកបញ្ហានយោបាយនៅក្នុងប្រទេសនេះមកបង្កភាពច្របូកច្របល់ដល់ឧស្សាហកម្មកាត់ដេរដែលនឹងនាំឲ្យមានផលប៉ះពាល់ជាអវិជ្ជមានដល់ជីវភាពរស់នៅរបស់កម្មករយ៉ាងហោចណាស់ជាង70ម៉ឺននាក់ដែលកំពុងធ្វើការក្នុងវិស័យនេះការស្នើរបស់ជីម៉ាក់ធ្វើឡើងក្រោយតុលាការកំពូលចេញនីការរំលាយគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ឆ្លើយតបទៅនឹងសេចក្តីសម្រេចចុងក្រោយមួយរបស់ក្រុមប្រឹក្សាទទួលបន្ទុកកិច្ចការបរទេសនៃសហភាពអឺរ៉ុបលោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយពិធីចុះហត្ថលេខាមួយក្នុងទីក្រុងភ្នំពេញនៅព្រឹកថ្ងៃអង្គារនេះថានយោបាយការបរទេសកម្ពុជាគឺរក្សាទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសទាំងអស់នៅលើសកលលោករួមទាំងសហភាពអឺរ៉ុបផងដែរអ្នកនាំពាក្យរូបនេះបានផ្ដល់ក្តីសង្ឃឹមថាសហភាពអឺរ៉ុបនឹងនៅតែគោរពទំនាក់ទំនងរវាងកម្ពុជានិងសហភាពអឺរ៉ុបដូចដែលកម្ពុជាធ្វើចំពោះសហភាពអឺរ៉ុបលោកថ្លែងបញ្ជាក់បន្ថែមថាសហភាពអឺរ៉ុបក៏មិនទាន់ចាត់សកម្មភាពជាក់ស្ដែងបិទការនាំចូលទំនិញរបស់កម្ពុជាទៅក្នុងសហភាពអឺរ៉ុបនោះដែរខ្ញុំគិតថានៅពេលនេះវាដូចជាឆាប់ពេកនិយាយដល់អានិងការបិទទីផ្សារពីព្រោះនៅក្នុងអានិងផ្លេសសម្រាប់របស់អានិងការប្រជុំគបផ្សារសហភាពអឺរ៉ុបក៏អត់ទាន់បាននិយាយដល់បញ្ហានឹងដែរបាទអត់ទាន់មានការសម្រេចណាពាក់ព័ន្ធនឹងការបិទទីផ្សារអត់ទាន់មានទេប្រទេសកម្ពុជាបាននាំចេញទំនិញទៅសហភាពអឺរ៉ុបក្នុងទឹកប្រាក់ 4,555 លានដុល្លារអាមេរិកនិងនាំចូលទំនិញពីសហភាពអឺរ៉ុបក្នុងទឹកប្រាក់643លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2016ប្រទេសកម្ពុជាក៏បាននាំចេញទំនិញទៅសហរដ្ឋអាមេរិកក្នុងទឹកប្រាក់2814លានដុល្លារអាមេរិកនឹងនាំចូលទំនិញពីសហរដ្ឋអាមេរិកក្នុងទឹកប្រាក់285លានដុល្លារអាមេរិកក្នុងឆ្នាំ2016នេះបើយោងតាមទិន្នន័យរបស់ការិយាល័យស្ថិតិរបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិករាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ទីក្រុង Frederick Roth Maryland លោក Willis Stone ដែលត្រូវបានគេស្គាល់ថា Doc Stone នោះកំពុងបំពេញក្តីសុបិនរបស់លោកលោកកំពុងបង្កើតសម្លៀកបំពាក់និងគ្រឿងប្រើប្រាស់ធ្វើពីស្បែកសម្រាប់អ្នកដែលចូលចិត្តស្លៀកពាក់ជាតួអង្គច្នៃប្រឌិតដូចក្នុងភាពយន្តលោកក៏កំពុងច្នៃម៉ូដនិងផលិតផលធ្វើពីស្បែកជាច្រើនប្រភេទសម្រាប់ប្រើប្រាស់ជារៀងរាល់ថ្ងៃផងដែរអ្នកស្រី Faiza Elmari បានរាយការណ៍ថាដោយសារប្រព័ន្ធអ៊ីនធឺណិតផលិតផលរបស់លោក Stone ដែលធ្វើពីដៃនោះកំពុងតែមានទីផ្សារកញ្ញាស្រីលក្ខណាប្រាយសម្បូរសេចក្តីរាយការណ៍នេះជូនដូចតទៅលោក Doc Stone ធ្វើការងាររាប់ម៉ោងនៅក្នុងស្ទូឌីយោដោយគ្មានការនឿយហត់សម្រាប់លោកការងារឆ្នៃស្បែកគឺជាការកំសាន្តជាងការធ្វើការ3ឆ្នាំមុនលោកឈប់ពីការងារជាគិលានុបដ្ឋាយិកាមកធ្វើជាអ្នកផលិតវត្ថុធ្វើពីស្បែក It's a risk you know and វាគឺជាហានិភ័យមួយអ្វីដែលសំខាន់បំផុតនៅក្នុងឆាកជីវិតគឺយើងអាចបរាជ័យធ្វើអ្វីដែលយើងមិនចូលចិត្តដូច្នេះហេតុអ្វីបានជាយើងមិនប្រថុយធ្វើឲ្យជោគជ័យនៅអ្វីដែលយើងចូលចិត្តការធ្វើជាអ្នកឆ្នៃផលិតផលស្បែកផ្ដល់ឱកាសឲ្យលោកបង្ហាញពីចំណូលចិត្តរបស់លោក It is a retro Victorian reality that if you had seen the rise of វាជាម៉ូដសម្លៀកបំពាក់សម្រាប់តួអង្គនានាដែលឆ្នៃឡើងដោយឧបករណ៍ម៉ាស៊ីនប្រើចំហាយទឹកឬធ្វើពីទង់ដែងដែលមានអនុភាពអស្ចារ្យជាងម៉ាស៊ីនប្រើប្រាស់សាំង Tighter on this side than that side so you can give me some slack on that side តារាសម្ដែង Inner Talbot ស្លៀកពាក់ជាតួអង្គ Zina នៅក្នុងរឿង Zina Warrior Princess ដែលចេញនៅទសវត្សរ៍1990 The chest shoulder and back piece are the license គ្រឿងពាក់នៅទ្រូងស្មើនឹងខ្នងតំណាងឲ្យអាវុធនៅក្នុងរឿង Perfect Lock Stone ជួយនាងឆ្នៃសម្លៀកបំពាក់ That is actually a sheath for my sword so that នេះជាស្រោមដើរដែលខ្ញុំពាក់នៅក្រោយខ្នងពេលខ្ញុំដើរជាជាងកាន់នៅដៃហើយចាក់ត្រូវអ្នកដតីម៉ូដសម្លៀកបំពាក់ជាទូអង្គធ្វើពីស្បែកចាប់ផ្ដើមឆ្នៃលើក្រដាសជាមុនសិន But then I take you know piece the paper cut it out បន្ទាប់មកខ្ញុំយកក្រដាសមួយសន្លឹកមកកាត់ហើយបត់បែនវាដើម្បីធ្វើឲ្យប្រកបថាវាអាចប្រើប្រាស់បានល្អបន្ទាប់មកយើងត្រូវការកាត់ស្បែកបន្ទាប់មកត្រូវលាបពណ៌លោក Stone ឆ្នៃតាមម៉ូដរបស់លោកផ្ទាល់លោកមានមោទនភាពដែលលោកចេះសិល្បៈទាំងនេះដោយខ្លួនលោកផ្ទាល់ទាំងស្រុងបន្ទាប់មកលោកដេភ្ជាប់ហើយធ្វើឲ្យម៉ូដទាំងនេះក្លាយជាផលិតផលមួយថ្មីថ្មីនេះលោកបានបើកហាងលក់ផលិតផលធ្វើពីដៃនៅតាមអ៊ីនធឺណិត I have a 3D printer I have a computer there are leather artists ខ្ញុំមានម៉ាស៊ីនបោះពុម្ព 3D អ្នកខ្លះប្រើប្រាស់ laser ដើម្បីកាត់វត្ថុទាំងនោះ
ខ្ញុំគិតថាវាជាការរួមបញ្ចូលគ្នាកុំព្យូទ័រជាឧបករណ៍ដូចម៉ាស៊ីនដេរប៉ុន្តែខ្ញុំតែងតែបង្ហើយការងារទាំងនេះលោកដុកស្តូនថ្លែងថាវាធ្វើឲ្យផលិតផលរបស់លោកមានលក្ខណៈពិសេសប្លែកហើយការងារដទៃទៀតមិនអាចធ្វើឲ្យលោកសប្បាយចិត្តយ៉ាងដូចនេះទេពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA នៅក្នុងការផ្សាយរបស់ VOA សម្ដែងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីគណៈបក្សសង្គ្រោះជាតិរៀបចំវេទិកាសាធារណៈនៅរដ្ឋ California ហើយនឹងសេចក្តីរាយការណ៍ពីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ស្នើឲ្យផ្តល់អាវុធដល់គ្រូបង្រៀនបន្ទាប់ពីហេតុការណ៍បាញ់ប្រហារនៅសាលារៀនក្នុងរដ្ឋ Florida តទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2សហរដ្ឋអាមេរិកនិយាយថាសំណើឲ្យលុបចោលការកម្រិតចំនួនអាណត្តិប្រធានាធិបតីចិនជាសក្តីសម្រាប់មួយរបស់ចិនប្រទេសសង្ហបុរីស្នើច្បាប់មិនឲ្យថតរូបឬក៏វីដេអូនៅកន្លែងកើតហេតុភេរវកម្មប្រទេសកូរ៉េខាងត្បូងសូមឲ្យសហរដ្ឋអាមេរិកគាំទ្រដល់កិច្ចចរចាបរិមាណូជាមួយប្រទេសកូរ៉េខាងជើងក្រុមហ៊ុន Facebook លុបទំព័រ Facebook របស់ព្រះសង្ឃល្បីឈ្មោះមីយ៉ាន់ម៉ាមួយរូបតោះទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនព័ត៌មានពុស្តារលើកទី2សូមជើញបាទអរគុណសេតវិមាននិយាយថាសំណើរបស់ប្រតិជនឲ្យលុបចោលការកម្រិតអាណត្តិប្រធាននាយកប្តីដែលជាចំណាត់ការមួយអាចធ្វើឲ្យលោកស៊ីជីនពីងកាន់តំណែងប្រធាននាយកប្តីមួយជីវិតជាកិច្ចការផ្ទៃក្នុងមួយសម្រាប់រដ្ឋាភិបាលក្រុងប៉េកាំងអ្នកសេសារ៉ាសិនឌឺសអ្នកនាំពាក្យសិទ្ធិមានបាននិយាយនៅក្នុងសន្និសីទកាសែតកាប់ថ្ងៃច័ន្ទថាខ្ញុំមានជំនឿថានេះជាសេចក្តីសម្រេចមួយដែលប្រទេសចិនត្រូវធ្វើអំពីអ្វីដែលល្អប្រសើរបំផុតសម្រាប់ប្រទេសពួកគេអ្នកសេសានឌឺសបានថ្លែងថាការកម្រិតអាណត្តិជាអ្វីដែលត្រឹមគ្រប់គ្រងនៅទីនេះនៅក្នុងសហរដ្ឋអាមេរិកក៏ប៉ុន្តែនេះជាការសម្រេចមួយដែលស្រាច់តែប្រទេសចិនជាអ្នកធ្វើបណ្ដាញផ្សាយព័ត៌មានរបស់រដ្ឋនិងប្រទេសចិនបានរាយការណ៍ការពិធីអតិថិថាគណៈបកកុម្មុយនីស្តចិនបានស្នើដកការកម្រិតអាណត្តិប្រធាននាយកប្តីត្រឹមតែពីអាណត្តិពីរដ្ឋធម្មនុញ្ញនៃប្រទេសចិនចំណាត់ការនេះអាចពង្រឹងថែមទៀតអំណាចរបស់លោកស៊ីជីនពីងដែលគេឃើញថាជាមេដឹកនាំចិនមានអំណាចខ្លាំងម្នាក់ក្នុងរយៈពេលច្រើនទសវត្សរ៍មកហើយនោះនៅថ្ងៃអង្គារនេះប្រទេសសង្ហបុរីបានស្នើច្បាប់ថ្មីមួយដើម្បីហាមឃាត់ប្រជាពលរដ្ឋនៅឯកន្លែងវាយប្រហារភេរវកម្មមិនឲ្យថតរូបឬក៏វីដេអូឬក៏ធ្វើការផ្សព្វផ្សាយអំពីប្រតិបត្តិការរបស់ប៉ូលីសទោះបីជាប្រទេសសង្ហបុរីដែលជាប្រទេសអ្នកមានមួយនេះត្រូវគេចាត់ចំណាត់ថ្នាក់ថាជាប្រទេសដែលមានសុវត្ថិភាពបំផុតមួយនៅក្នុងពិភពលោកក៏ដោយក៏អាជ្ញាធរបានបញ្ជាក់ថាប្រទេសសង្ហបុរីគឺជាគោលដៅវាយប្រហាររបស់ពួកក្រុមជននិយមអ៊ីស្លាមតាំងពីទសវត្សរ៍ឆ្នាំ1990មកម្លេះហើយអាជ្ញាធរបានអាចបានបង្កើនកិច្ចប្រឹងប្រែងដើម្បីទប់ទល់នឹងអំពើភេរវកម្មនៅក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះវិធានការនេះនឹងរារាំងមិនឲ្យមានការផ្សព្វផ្សាយជាសាធារណៈអំពីសមត្ថភាពនិងយុទ្ធសាស្ត្រប្រឆាំងអំពើភេរវកម្មរបស់ប៉ូលីសនិងរារាំងមិនឲ្យក្រុមភេរវកម្មឬក៏អ្នកគ្រប់គ្រងក្រុមភេរវកម្មប្រើប្រាស់រូបថតនិងវីដេអូដែលថតបាននៅកន្លែងកើតហេតុនោះដើម្បីធ្វើជាឧបករណ៍ឃោសនារបស់ពួកគេនេះបតាមការបញ្ជាក់របស់លោក Dan Bowl ប្រធានផ្នែកគ្រប់គ្រងវិបត្តិប្រចាំទ្វីបអាស៊ីនៃក្រុមហ៊ុន Aon សំណើច្បាប់សន្និបាតធ្នាប់នឹងសុវត្ថិភាពសាធារណៈឆ្នាំ2018ដែលដាក់ជូនរដ្ឋសភាសង្ហបុរីនៅថ្ងៃអង្គារនេះនឹងអនុញ្ញាតឲ្យប៉ូលីសចេញបទបញ្ជាបញ្ឈប់ការផ្សព្វផ្សាយអំពីហេតុការណ៍ភេរវកម្មបន្ទាប់ពីមានការឯកភាពពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនេះបតាមការបញ្ជាក់របស់ក្រសួងមហាផ្ទៃសង្ហបុរីវិធានការនេះក៏ហាមឃាត់ចំពោះអ្នកសារព័ត៌មានផងដែរហើយអ្នកដែលធ្វើខុសអាចទទួលទោសផាកពិន័យរហូតដល់ $15,200 ដុល្លារអាមេរិកនិងជាប់ពន្ធនាគាររហូតដល់ទៅ2ឆ្នាំនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងមហាផ្ទៃសង្ហបុរីលោកប្រធានាធិបតីកូរ៉េខាងត្បូងមុនជាអ៊ីនកំពុងបន្តកិច្ចខិតខំប្រឹងប្រែងដើម្បីស្រមួល
ឲ្យមានកិច្ចចរចារវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងដើម្បីកាត់បន្ថយភាពតានតឹងអំពីកម្មវិធីបរមាណូរបស់កូរ៉េខាងជើងទោះណាជាមានការប្រឈមនិងការរៀបរែកពីសំណាក់រដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុង Pyongyang និងកំណានកង្វល់ក្នុងប្រទេសកូរ៉េខាងត្បូងក៏ដោយការពិឆាចិនប្រទេសកូរ៉េខាងជើងបានសម្ដែងចំណងចង់ធ្វើការចរចាជាមួយសហរដ្ឋអាមេរិកក៏ប៉ុន្តែមិនបានបញ្ជាក់ឲ្យបានច្បាស់លាស់ថាតើរដ្ឋាភិបាលក្រុង Pyongyang ប្រុងប្រៀបដោះស្រាយបញ្ហាបញ្ឈប់កម្មវិធីបដិមនោរបស់ខ្លួននិងរុះរើកម្មវិធីនេះឬទេការគ្រប់គ្រងឲ្យមានការសន្ទនាគ្នានេះមានមកពីលោកគីមយ៉ុងឈុលប្រធានគណៈប្រតិភូកូរ៉េខាងជើងក្នុងពិធីបិទការប្រកួតកីឡាអូឡាំពិកនៅភ្យុងឆាំងគេបានចាប់ប្រកាន់លោកគីមយ៉ុងឈុលថាបានសម្របសម្រួលឲ្យមានការវាយប្រហារដោយតូពីដូមួយគ្រាប់របស់ប្រទេសកូរ៉េខាងជើងលើនាវាចម្បាំងកូរ៉េខាងត្បូងមួយគ្រឿងកាលពីឆ្នាំ2010ដែលបានបណ្ដាលឲ្យធានជើងទឹកកូរ៉េខាងត្បូង46អ្នកបាត់បង់ជីវិតប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានឆ្លើយតបនឹងការបើកចំហរបស់កូរ៉េខាងជើងឲ្យមានការសន្ទនាគ្នាដោយគាត់បានមានការសង្ស័យកាលពីថ្ងៃច័ន្ទដោយគាត់បាននិយាយថាយើងនឹងឃើញអ្វីដែលកើតឡើងហើយថាត្រូវមានស្ថានភាពអំណោយផលជាមុនសិននឹងមុនមានកិច្ចចរចាគ្នាក្រុមហ៊ុន Facebook បានលុបទំព័រ Facebook របស់ព្រះសង្ឃមីយ៉ាន់ម៉ាមួយអង្គដែលគេហៅថាព្រះសង្ឃ Bin Laden ដោយសារតែការបង្ហោះសារអុជអាររបស់ព្រះអង្គអំពីអ្នកកាន់សាសនាអ៊ីស្លាមនេះបើតាមការបញ្ជាក់របស់ក្រុមហ៊ុន Facebook ព្រះសង្ឃព្រះនាមវីរៈធុដែលជាព្រះសង្ឃល្បីឈ្មោះនៃចលនាជាតិនិយមជ្រុលព្រះពុទ្ធសាសនាក្នុងប្រទេសមីយ៉ាន់ម៉ាប្រមូលបានអ្នកគាំទ្ររាប់សែននាក់នៅក្នុងបណ្ដាញ Facebookព្រះអង្គបានប្រើ Facebook នេះជាវេទិកាមួយដើម្បីវាយប្រហារលើអ្នកកាន់សាសនាអ៊ីស្លាមជាពិសេសលើជាតិសាសន៍ភៀតតិចរ៉ូហីញ៉ាជាតិសាសន៍រ៉ូហីញ៉ា700,000នាក់បានរត់គេចពីមីយ៉ាន់ម៉ាទៅបង់ក្លាដេសតាំងពីខែសីហាឆ្នាំមុនមកបន្ទាប់ពីមានការបង្ក្រាបរបស់យោធានៅក្នុងរដ្ឋរាខាញព្រះសង្ឃវីរៈធុបានបញ្ជាក់នៅក្នុងវីដេអូមួយកាលពីឆ្នាំមុនថាគណនី Facebook របស់ព្រះអង្គត្រូវបានផ្អាកជាបណ្ដោះអាសន្នរយៈពេល30ថ្ងៃដោយព្រះអង្គបានមានសន្និការថាFacebook គឺគ្រប់គ្រងដោយអ្នកកាន់សាសនាអ៊ីស្លាមក្រសួងការបរទេសជប៉ុនបាននិយាយនៅថ្ងៃអង្គារនេះថាប្រទេសជប៉ុនបានរៀបការប្រាប់អង្គការសហប្រជាជាតិអំពីការដែលខ្លួនសង្ស័យថាប្រទេសកូរ៉េខាងជើងបានរំលោភលើការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិដោយបានឃើញការផ្ទេរទំនិញដែលតាក់ទិននឹងនាវាដាក់ប្រេងមួយគ្រឿងរបស់ប្រទេសកូរ៉េខាងជើងសេចក្តីថ្លែងការណ៍នេះមានឡើងក្រោយពីប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានបង្ហាញអំពីអ្វីដែលគាត់ហៅថាការដាក់ទណ្ឌកម្មដ៏ធ្ងន់ធ្ងរបំផុតដែលដាក់ទៅលើរបបគ្រប់គ្រងក្រុងភ្យុងយ៉ាងដែលបានរៀបចំឡើងដើម្បីគៀបសង្កត់ដាក់គំនិតសង្កត់លើសេដ្ឋកិច្ចរបស់ប្រទេសកូរ៉េខាងជើងនឹងការផ្តល់ប្រេងឥន្ធនៈដល់រដ្ឋាភិបាលក្រុងភ្យុងយ៉ាងរដ្ឋាភិបាលក្រុងតូក្យូបាននិយាយថាយន្តហោះឆ្លប់យកការយោធារបស់ជប៉ុនមួយគ្រឿងបានសង្កេតឃើញការផ្ទេរទំនិញនៅក្នុងលំហសមុទ្រនៅចម្ងាយប្រមាណ220គីឡូម៉ែត្រទល់មុខនឹងទីក្រុងសៀងហៃកាលពីយប់ថ្ងៃសៅរ៍យន្តហោះជប៉ុននេះបានឃើញនាវាដឹកប្រេងពីរគ្រឿងគឺនាវាឈុនម៉ាសានរបស់ប្រទេសកូរ៉េខាងជើងនិងនាវាមួយគ្រឿងទៀតដោតទង់ជាតិនៃប្រទេសម៉ាល់ឌីវឈ្មោះ Zin Yun លេខ18ដែលចតជិតគ្នានៅក្នុងលំហសមុទ្រដោយមានបើកភ្លើងរបស់បងខ្លួនផងដែរនេះជាកាត់តាមការរៀបរាប់ឲ្យដឹងដោយក្រសួងការបរទេសនៃប្រទេសជប៉ុនក្រសួងការបរទេសជប៉ុនបាននិយាយថានៅក្រៅការវាតម្លៃដ៏ទូលំទូលាយរដ្ឋាភិបាលនៃប្រទេសជប៉ុនមានការសង្ស័យយ៉ាងខ្លាំងថានាវាទាំងពីរគ្រឿងនេះធ្វើការផ្ទេរទំនិញពីនាវាទៅនាវាមួយទៀតដែលត្រូវហាមប្រាមដោយសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអរិយពេលជាច្រើនទស្សវត្សក្រោយមកបន្ទាប់ពីសហភាពសូវៀតបានដួលរលំគេឃើញមានការជជែកដេញដោលខ្លាំងក្លាពាក់ព័ន្ធនឹងគេដំណើរនៅមេដឹកនាំផ្ដាច់ការបំផុតមួយរូបរបស់សូវៀតលោក Joseph Stalin ដែលដឹកនាំសហភាពសូវៀតតាំងពីទស្សវត្ស1930រហូតដល់លោកស្លាប់នៅក្នុងឆ្នាំ1953គឺជាអ្នកដែលទទួលខុសត្រូវចំពោះការស្លាប់ប្រជាប្រដ្ឋខ្លួនឯងរាប់លានអ្នកប៉ុន្តែការស្ទង់មតិមួយកាលពីឆ្នាំមុនបានគាំទ្រលោក Stalin
ថាជាបុគ្គលប្រវត្តិសាស្ត្រដ៏ល្បីឈ្មោះបំផុតរបស់ប្រទេសប្រធានកិច្ចការសាធារណៈរបស់គណៈបក្សសង្គ្រោះជាតិបានជួបមន្ត្រីសមាជិកសភាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅក្នុងសាវនាការនៅវិមានរដ្ឋសភាសហរដ្ឋអាមេរិក Capitol Hill និងជួបមន្ត្រីសហភាពអឺរ៉ុបនៅប្រទេសបារាំងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅរដ្ឋ California បានរៀបចំវេទិកាពិភាក្សាដោយអញ្ជើញនាងកឹមមនោវិជាមកបកស្រាយនិងបំភ្លឺអំពីចំណូលរបស់នាងជាមួយពួកមន្ត្រីនិងសមាជិកសភាទាំងអស់នោះហើយនឹងលទ្ធផលនៃកិច្ចពិភាក្សានោះហើយខ្ញុំជឹងពូជីនធ្វើសេចក្តីរាយការណ៍ពីរដ្ឋធានី Washington ដូចតទៅវេទិកាសាធារណៈមួយបានត្រូវរៀបចំឡើងដោយសមាជិកសមាជិកានិងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃអាទិត្យទី18ខែកុម្ភៈកន្លងមកនេះនៅទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកគោលបំណងនៃវេទិកាសាធារណៈនេះគឺអញ្ជើញកញ្ញាកឹមមនោវិជាដែលជាអនុប្រធានកិច្ចការសាធារណៈរបស់គណៈបក្សសង្គ្រោះជាតិឲ្យមកថ្លែងប្រាប់ក្រុមអ្នកគាំទ្រអំពីលទ្ធផលនៃការធ្វើដំណើររបស់នាងទៅកាន់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដើម្បីជួបពួកតំណាងរាស្ត្រនិងមន្ត្រីប្រទេសទាំងនោះលោកសូថងអនុប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំនៅរដ្ឋ California ភាគខាងត្បូងដែលជាអ្នកចូលរួមនិងជាអ្នកជួយរៀបចំវេទិកាសាធារណៈនោះបានថ្លែងថាវេទិកាសាធារណៈនេះរៀបចំឡើងក្នុងគោលបំណងចង់លើកទឹកចិត្តនាងកញ្ញាកឹមមនោជាដែលបងប្អូនយើងឃើញគាត់តែងតែធ្វើការតំណាក់តំណងជាមួយអន្តរជាតិដើម្បីជួយដោះស្រាយបញ្ហាសុខភាពហ្នឹងព្រោះលោកជាប្រាប់ហើយគាត់យើងហ្នឹងក៏គង់តែធ្លាក់ចុះទៅក្នុងភាពមិនប្រក្រតីអ្នកកាន់អំណាចប្រើអំណាចរបស់លោកបំបត្តិនៅគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកម្ពុជាបានរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017បន្ទាប់ពីលោកកឹមសុខាដែលជាមេដឹកនាំរបស់គណៈបកនោះត្រូវបានរដ្ឋាភិបាលចោទប្រកាន់ថាក្បត់ជាតិតុលាការកម្ពុជាក៏បានហាមឃាត់មន្ត្រីរបស់គណៈបកសង្គ្រោះជាតិចំនួន118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំដែរបន្ថែមពីថ្នាក់ដឹកនាំផ្សេងទៀតដែលត្រូវបានចោទប្រកាន់ឬកាត់ទោសដូចជាលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងនិងលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិលោកសោថងបានថ្លែងបន្តទៀតថាលោកបង្ហាញការសោកស្ដាយនឹងការឈឺចាប់ចំពោះការរំលាយគណៈបក្សសង្គ្រោះជាតិដែលផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញរបស់កម្ពុជាគឺយើងប្រឆាំងដាច់ខាតហើយយើងទាំងអស់គ្នាក៏តាំងចិត្តថាគេរំលាយអញ្ចឹងមែនប៉ុន្តែទឹកចិត្តរបស់យើងគឺនៅតែគាំទ្រគណៈបក្សសង្គ្រោះជាតិទាំងអស់គ្នាដូចជាយុបមិញអញ្ចឹងគឺថាបងប្អូនយើងដែលមកចូលរួមនឹងគឺថាគាត់អបអរសាទរនឹងសម្ដីដែលនាងបានថ្លែងរៀបរាប់អំពីការតាក់ទងមួយបរទេសហើយលទ្ធផលខ្លះដែលបានចេញជាបណ្ដាបណ្ដាហើយហ្នឹងគឺគេគ្រប់គ្រងហើយគេឃើញថាលើកទឹកចិត្តនាងច្រើនណាស់ខ្លាំងណាស់ក្រោយពីស្ដាប់កញ្ញាកឹមមនោវិជារៀបរាប់អំពីសកម្មភាពរបស់កញ្ញានៅក្រៅប្រទេសមកអ្នកចូលរួមវេទិកាសាធារណៈនោះក៏បានសម្ដែងនូវក្តីសង្ឃឹមអំពីអនាគតរបស់គណៈបក្សសង្គ្រោះជាតិនិងកម្ពុជាផងដែរក្នុងនោះមានអ្នកអង្គម្ចាស់ស៊ីសវត្តរីតាដែលជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិម្នាក់ហើយដែលបានចូលរួមក្នុងវេទិកាសាធារណៈនោះដែរបាននិយាយថាអ្នកអង្គម្ចាស់គាំទ្រគណៈបក្សសង្គ្រោះជាតិពីព្រោះតែប្រជារាស្ត្រខ្មែរជាង3លាននាក់បានបោះឆ្នោតឲ្យគណៈបក្សនេះក្រៅពីគាំទ្រដល់សកម្មភាពនយោបាយរបស់កញ្ញាកឹមមនោវិជាចាននិយាយអំពីសិទ្ធិសេរីភាពនៅស្រុកខ្មែរយើងហើយនិយាយអំពីត្រូវតែមានប្រជាធិបតេយ្យហើយយើងកញ្ញានេះបានទៅជួបសភាអាមេរិកបានទៅជួបសភានិយាយទៅសភាអឺរ៉ុបប្រទេសបារាំងប្រទេសជប៉ុនប្រទេសអង់គ្លេសខ្លះអន្តរជាតិសញ្ញានេះអាចធ្វើការបានខ្ញុំជឿជាក់ក្លាហានស្រីខ្មែរខ្មែរហើយបាននិយាយអំពីរឿងសុខភាពរបស់ឪពុកលោកប្រធានក
ការសកលដោយគាត់ជឿវេទិកាសាធារណៈនេះមានអ្នកចូលរួមជាង400នាក់នេះតាមលោកសម្បត្តិប៉ក់ដែលជាអគ្គហិរញ្ញិករបស់គណៈបកសង្គ្រោះជាតិប្រចាំនៅរដ្ឋកាលីហ្វ័រញ៉ាភាគខាងត្បូងលោកបាននិយាយទៀតថាវេទិកានេះបានប្រព្រឹត្តទៅយ៉ាងរលូនដោយមានការស្ម័គ្រចិត្តសាមគ្គីភាពនិងការសហការពីបងប្អូនខ្មែរអមេរិកនៅទីនោះហើយតាមគ្នានឹងដោយសារមនុស្សវិជាគាត់មកជាបើយើងនិយាយថាជាវរនារីខ្មែរដែលដោះស្រាយរឿងសពទេយើងមានការបារម្ភពី security ក៏យើងសឹកសៀវនេះទៅបងប្អូនមួយចំនួនដែលគាត់មាន license ជាអ្នកធ្វើការតាមក្រុមហ៊ុនផ្សេងៗដែលគាត់មាន license ខាង security ហ្នឹងគាត់ volunteer មកជួយរៀបចំយើងដោយសង្កាត់ហ្នឹងគឺថាមានគ្នាដល់15អ្នកទៀតហើយយើងបានជួល security ខាងមាន license មានអីត្រឹមត្រូវមានអាវុធមានអីហ្នឹង2អ្នកដូច្នេះបើយើងបូកទាំងគណៈកម្មការយើង20 30អ្នកគឺថាគ្នាយើងមិនតិចជាង quantity ក្បែរចូលដល់500អ្នកអ្នកចូលរួមស្ដាប់វេទិកាសាធារណៈទាំងអស់គ្នាបានយល់ស្របគ្នាថាសកម្មភាពរបស់សកម្មជនគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសបានទទួលការគាំទ្រពីរដ្ឋាភិបាលនិងសភាទាំងនៅក្នុងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅក្នុងសេចក្តីព្រៀងច្បាប់ការពិពេថ្មីៗនេះស្នើឡើងដោយសមាជិកព្រឹទ្ធសភាដ៏មានឥទ្ធិពលរបស់សហរដ្ឋអាមេរិកគឺលោក Ted Cruz, Lindsey Graham, Dick Durbin, Patrick Leahy និងសមាជិកព្រឹទ្ធសភា Ben Cardin អះអាងថានឹងជំរុញការដាក់ទណ្ឌកម្មរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ថែមទៀតដូចជាការដាក់លក្ខខណ្ឌជំនួយបង្កកទ្រព្យសម្បត្តិហាមមិនឲ្យបុគ្គលដែលធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាចូលក្នុងសហរដ្ឋអាមេរិកប្រឆាំងរាល់ប្រាក់កម្ចីនិងជំនួយពីស្ថាប័នអន្តរជាតិទៅកម្ពុជាដូចជាការហាមឃាត់ការលុបបំណុលដែលកម្ពុជាជំពាក់អាមេរិកជាង500លានដុល្លារផងដែរប្រសិនបើរដ្ឋាភិបាលនេះមិនធ្វើការបោះឆ្នោតដោយសេរីនិងយុត្តិធម៌បកគលអសនៈក្រុមប្រឹក្សាឃុំសង្កាត់ទៅឲ្យគណៈបកសង្គ្រោះជាតិវិញហើយនឹងដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនោះប្រទេសអាល្លឺម៉ង់បានសម្រេចព្យួរការផ្ដល់ទិដ្ឋាការដល់មន្ត្រីរដ្ឋាភិបាលនៅក្នុងការឆ្លើយតបដល់សកម្មភាពដែលគេចាត់ទុកថាជាការធ្វើឲ្យអន្តរាយដល់ដំណើរការលទ្ធិប្រជាធិបតេយ្យទាំងនេះគណៈដែលមានសេចក្តីរាយការណ៍ថាក្រុមប្រឹក្សាសហភាពអឺរ៉ុបប្រហែលស្នើឲ្យមានការដាក់ទណ្ឌកម្មហើយនឹងសើរើពីនិតមើលឡើងវិញនៅភាពអនុគ្រោះដ៏សំខាន់មួយសម្រាប់កម្ពុជានាំទំនិញចូលទៅកាន់ទីផ្សាររបស់ពួកគេរីកាពីរដ្ឋធានី Washington ខ្ញុំជើងពូជិន VOA ចាំឲ្យមានការប្រកួតធ្វើ robot ក្នុងទឹកលើកដំបូងបង្អស់នៅក្នុងកម្មវិធីមហោស្រពជាតិស្ដីអំពីវិទ្យាសាស្ត្រនិងវិស្វកម្មសំទុះនឹងវិស្វកម្មឬហៅថា STEM ដែលនឹងប្រព្រឹត្តធ្វើឡើងនៅថ្ងៃទី1ដល់ថ្ងៃទី3ខែមីនានេះនេះជាថ្ងៃទី4ហើយដែលកម្មវិធីផ្សព្វផ្សាយអំពីកម្មវិធីអប់រំលើមុខជំនាញ STEM ដែលផ្ដោតលើវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាបានត្រូវរៀបចំឡើងយ៉ាងហោចណាស់មានសិស្សមកពីវិទ្យាល័យរដ្ឋចំនួន15ចូលរួមការប្រកួតនេះកញ្ញានៅពៅលក្ខណាជួនសក្តិរីកាដូចតទៅការប្រកួតបច្ចេកញធ្វើរ៉ូបូតក្នុងទឹកថ្នាក់ជាតិ1ដោយសិស្សវិទ្យាល័យកម្ពុជានឹងប្រារព្ធឡើងជាលើកដំបូងនាដើមខែមីនានេះការប្រកួតរ៉ូបូតថ្នាក់ជាតិនេះគឺជាផ្នែកមួយនៃមហោស្រពលើកទី4នៅកម្ពុជាស្ដីពីវិទ្យាសាស្ត្រនិងវិស្វកម្មដែលនឹងចាប់ផ្ដើមពីថ្ងៃទី1ដល់ថ្ងៃទី3ខែមីនានាពហុកីឡាដ្ឋានជាតិអូឡាំពិកសិស្សានុសិស្សដែលចូលរួមប្រកួតគឺជាសិស្សមកពីវិទ្យាល័យរដ្ឋនិងឯកជនហើយក្រុមនីមួយៗមានសមាជិក3នាក់ស្វែងរកការប្រកួតនេះតម្រូវឲ្យមានការធ្វើរ៉ូបូតដែលដំណើរការក្នុងទឹកដែលអាចជំរុញឲ្យសិស្សានុសិស្សមានគំនិតច្នៃប្រឌិតខាងបច្ចេកវិទ្យាក៏ដោយក៏គោលបំណងសំខាន់បំផុតនៃការប្រកួតនេះគឺផ្តោតលើការធ្វើការងារជាក្រុមដើម្បីដោះស្រាយបញ្ហានេះបើតាមការឲ្យដឹងពីលោកតាន់អេឡែនជានាយកគ្រប់គ្រងអង្គការ STEM កម្ពុជាដែលជាអង្គការរៀបចំមហោស្រពវិទ្យាសាស្ត្រនិងវិស្វកម្មនៅកម្ពុជាលោកតាន់អេឡែនបានឲ្យដឹងថាAnd the main purpose of the competition anyway is not គោលបំណងនៃការប្រកួតនេះគឺមិនមែនបង្រៀនផ្នែកបច្ចេកទេសនោះទេតែវាជាការបង្រៀនអំពីការធ្វើការងារជាក្រុមនិងការប្រើប្រាស់សមត្ថភាពដោះស្រាយបញ្ហាដោយប្រើប្រាស់មុខវិជ្ជា STEM អង្គការ STEM កម្ពុជាបានឧបត្ថម្ភឧបករណ៍សម្រាប់ធ្វើរ៉ូបូតដល់សិស្សវិទ្យាល័យរដ្ឋចំនួន15ហើយនឹងបណ្ដុះបណ្ដាលពីរបៀបធ្វើរ៉ូបូតតាមរយៈគ្រូនិងអ្នកណែនាំឬជាភាសាអង់គ្លេសហៅថា mentor មកពីមហាវិទ្យាល័យមុននឹងធ្វើការប្រកួតនៅឯអង្គហែលទឹកក្នុងពហុកីឡាដ្ឋាននេះឯមហោស្រពវិទ្យាសាស្ត្រនោះក
ការប្រកួតប្រជែងនេះគឺពឹងផ្អែកលើមូលដ្ឋាននៃការប្រកួតមួយនៅសហរដ្ឋអាមេរិកដែលប្រែសម្រួលជាភាសាខ្មែរហៅថាការប្រកួតធ្វើឧបករណ៍បញ្ជាពីចម្ងាយដែលប្រើប្រាស់ការអប់រំបច្ចេកវិទ្យាជាន់ខ្ពស់ដើម្បីសិក្សាពីសមុទ្រហៅកាត់ថា MET លោកអង់លីជាអ្នកស្ម័គ្រចិត្តនៃអង្គការ STEM កម្ពុជានិងជាអ្នកណែនាំឲ្យក្រុមសិស្សមកពីវិទ្យាល័យមួយក្នុងរាជធានីភ្នំពេញបានឲ្យដឹងថានៅក្នុងការប្រកួតកូនសិស្សនឹងទទួលបានសេណារីយ៉ូបញ្ហាមួយដែលពួកគេត្រូវធ្វើការរួមគ្នាដើម្បីដោះស្រាយលោកអង់លីបានលើកឧទាហរណ៍ថាឧទាហរណ៍ថាលើហ្នឹងគឺមាន aircraft មួយធ្លាក់នៅតំបន់មួយនៅឈូងសមុទ្រនេះអីចឹងហើយទៅវានៅប្រវែងណាហើយទៅនៅមុំប្រមាណហើយកូនសិស្សហ្នឹងគឺគណនានៅចំណុចទីតាំងដែលធ្លាក់ហ្នឹងហើយបានយករបបខ្លួនឯងទៅចុះនៅក្នុងទឹកដើម្បីរករកប៉ុន្តែក៏របស់កូនសិស្សហ្នឹងគឺមិនខ្លាំងក្លារហូតដល់ចុះទៅយកអីអវ៉ាន់អីបានទេគ្រាន់តែជាbasic robot មួយការធ្វើរ៉ូបូតនេះគឺមានលក្ខណៈសាមញ្ញដែលប្រើប្រាស់ម៉ូទ័រចំនួន3ដែលអាចឲ្យរ៉ូបូតធ្វើចលនាឡើងចុះទៅមុខក្រោយនិងបត់ឆ្វេងស្ដាំបានអ្នកឈ្នះការប្រកួតលើកនេះនឹងអាចត្រូវបានបញ្ជូនទៅប្រកួតបន្តនៅសហរដ្ឋអាមេរិកឬប្រកួតក្នុងកម្រិតតំបន់បន្ថែមទៀតអាស្រ័យលើមូលនិធិដែលរៃអង្គាសបាននេះពេលបន្ទាប់ចាប់តាំងពីរដ្ឋាភិបាលកម្ពុជាចាប់ផ្ដើមជំរុញគោលនយោបាយអប់រំលើមុខជំនាញ STEM និងបង្កើតឲ្យមានមហាស្រពជាតិស្ដីពីវិទ្យាសាស្ត្រនិងវិស្វកម្មលើកដំបូងនៅក្នុងឆ្នាំ2015មកដល់ឆ្នាំ2018នេះអ្នកជំនាញលើវិស័យ STEM មើលឃើញថាវាគឺជាពេលវេលាដែលកម្ពុជាត្រូវបង្កើនបន្ថែមនៅប្រសិទ្ធភាពធនធានមនុស្សចេញពីជំនាញ STEM ប្រកបដោយវិជ្ជាជីវៈដើម្បីបំពេញទីផ្សារការងារលោកតាន់អេឡែនបាននិយាយថាWe've seen a lot of change over the past 4 years in the right direction. យើងបានឃើញការផ្លាស់ប្ដូរជាច្រើនក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះក្នុងទិសដៅដ៏ត្រឹមត្រូវមួយ។យើងគិតថាយើងបានសម្រេចការលើកកម្ពស់ការយល់ដឹងកម្រិតថ្នាក់ជាតិហើយជំហានបន្ទាប់គឺការអនុវត្ត។យើងត្រូវធ្វើឲ្យប្រកាសថាយើងត្រូវប្រែការយល់ដឹងអំពី STEM ឲ្យមានសន្ទុះសិស្សរៀនចាប់ជំនាញនេះទាំងនៅថ្នាក់បរិញ្ញាបត្រនិងវគ្គបណ្ដុះបណ្ដាលវិជ្ជាជីវៈបន្ទាប់មកចូលទៅក្នុងវិស័យការងារ។ក្រៅពីការធ្វើរ៉ូបូតក្នុងទឹកនិងពិព័រណ៍នានាទាក់ទងនឹងជំនាញ STEM មហាស្របនេះក៏ធ្វើការសម្ពោធយុទ្ធនាការ STEM ដើម្បីអនាគតខ្ញុំអមដោយមានបទចម្រៀងនិពន្ធផ្ទាល់ព្រមទាំងការប្រគំតន្ត្រីហើយនឹងមានការសហការរៀបចំរួមគ្នាមួយជាមួយគម្រោងមេដឹកនាំយុវជនវ័យក្មេងនៅអាស៊ីអាគ្នេយ៍ហៅកាត់ Wisely ស្ដីពីសិក្ខាសាលាថ្នាក់តំបន់លើការសិក្សាមុខវិជ្ជា STEM ផងដែររាជការពីរាជធានីភ្នំពេញខ្ញុំនៅពៅលក្ខិណា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមបាត់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះតានីលោកឈឹមសមេតសូមជួនព័ត៌មានពិភពលោកសង្ខេបសូមជួនលោកសមេតបាទអរគុណពួករដ្ឋអាជ្ញាកូរ៉េខាងត្បូងកំពុងស្វាស្វែងឲ្យមានទោសជាប់គុក30ឆ្នាំសម្រាប់លោកសៃប៉ាក់គុនហ៊ីអតីតប្រធានាធិបតីកូរ៉េខាងត្បូងដែលបានត្រូវបណ្ដឹងចេញពីតំណែងដោយសារលោកសៃមានកតិនទៅនឹងរឿងអសិលពុករលួយដ៏ធំមួយដែលនាំឲ្យលោកសៃធ្លាក់ចេញពីតំណែងជាន់ខ្ពស់ខាងនយោបាយនៅក្នុងប្រទេសនេះពួករដ្ឋអាជ្ញាបានធ្វើការទៀមទាននេះនៅថ្ងៃអង្គារនេះនៅក្នុងសវនាការមួយនៅក្នុងតុលាការកណ្ដាលនៃទីក្រុងស៊ីអ៊ូលដែលនៅទីនោះពួកគេបានសុំឲ្យចក្រមដាក់ឲ្យលោកស្រីប៉ាក់គុនហ៊ីងបង់ប្រាក់ពីនៃចំនួន110លានដុល្លារផងដែរលោកស្រីប៉ាក់គុនហ៊ីងដែលមានអាយុ66ឆ្នាំកំពុងត្រូវកាត់ទោសនៅក្នុងការចោទប្រកាន់ជាច្រើនដែលទាក់ទិនទៅនឹងការទទួលសំណូកការរំលោភលើអំណាចការជំរិតយកប្រាក់និងការបន្លិចការសម្ងាត់របស់រដ្ឋាភិបាលនឹងមានការចាប់ប្រកាន់ថាលោកស្រីបានប្រើតំណែងរបស់លោកជាប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងដើម្បីជំរិតយកប្រាក់ពីមហាក្រុមហ៊ុនធំធំនៃប្រទេសកូរ៉េខាងត្បូងឲ្យផ្ដល់ប្រាក់ជិត70លានដុល្លារដល់អង្គការមិនគិតកម្រៃពីដែលត្រួតត្រាដោយអ្នកស្រីជួយស៊ូស៊ីលដែលជាមិត្តភក្តិជិតស្និទ្ធបំផុតនិងជាអ្នកទុកចិត្តបំផុតរបស់លោកស្រី
of America. VOA. គេរាយការណ៍មកថាមនុស្សជាង12នាក់បានបាត់បង់ជីវិតនៅក្នុងការរង្គើផែនដីដ៏ខ្លាំងមួយដែលបានកើតមានឡើងនៅលើកោះប៉ាពូនូហ្គីនីកាលពីព្រឹកថ្ងៃច័ន្ទការរង្គើផែនដីនេះដែលមានកម្លាំង7កណ្ដុកសញ្ញា5បានកើតមានឡើងនៅចម្ងាយប្រមាណ90គីឡូម៉ែត្រខាងត្បូងទីក្រុងពូគេរ៉ាហើយដែលបណ្ដាលឲ្យដាច់ខ្សែភ្លើងអគ្គិសនីនិងបណ្ដាលឲ្យមានការខូចខាតផ្លូវជាច្រើននៅទូទាំងកោះតូចនេះក្នុងមហាសមុទ្រប៉ាស៊ីហ្វិកផងដែរនៅក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីបង្វែរមតិសាធារណជនឲ្យមកគាំទ្រការជាប់ពាក់ព័ន្ធរបស់យោធាអ៊ីរ៉ង់នៅក្នុងប្រទេសស៊ីរីនិងប្រទេសអ៊ីរ៉ាក់ស្ថានីយទូតរដ្ឋរបស់ប្រទេសអ៊ីរ៉ង់នឹងចាក់ផ្សាយរឿងភាគខ្នាតខ្លីមួយនៅក្នុងអំឡុងពេលចូលឆ្នាំថ្មីអ៊ីរ៉ង់ដែលគេស្គាល់ថា Nowruz រឿងភាគខ្នាតខ្លីនេះនឹងបង្ហាញអំពីការប្រយុទ្ធប្រឆាំងនឹងប្រទេសអំពីការប្រយុទ្ធប្រឆាំងរបស់ប្រទេសអ៊ីរ៉ង់ជាមួយនឹងក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសស៊ីរីនិងប្រទេសអ៊ីរ៉ាក់រឿងបែបកំប្លែង14ភាគដែលមានចំណងជើងថា Capital 5នេះនឹងត្រូវចាក់ផ្សាយរយៈពេល2សប្តាហ៍តាមស្ថានីយទូរទស្សន៍ IRIB 1ស្របទៅនឹងរយៈពេល2សប្តាហ៍នៃការប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីរបស់ប្រទេសអ៊ីរ៉ង់កម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងខ្មែរ.voanews.com